ឃើញថាគណៈបព្វភឿថៃបានជ្រើសរើសកូនស្រីរបស់លោកថាក់ស៊ីនឲ្យធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីសមាជិកសភាតំណាងរាស្ត្ររបស់ប្រទេសថៃនឹងជួបប្រជុំគ្នានៅថ្ងៃសុក្រសប្តាហ៍នេះដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីតុលាការធម្មនុញ្ញថៃបានចេញលិខិតបង្គាប់ឲ្យដកលោកស្រីថាថាវិសិនចេញពីតំណែងកាលពីថ្ងៃពុធគណៈកណបៈភឿថៃបានជ្រើសតាំងលោកស្រីផៃថងឋានសិនវត្ត្រាដែលជាកូនស្រីរបស់លោកថាក់ស៊ីនឲ្យធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីនេះយោងតាមការចុះផ្សាយរបស់កាសែត The Nation នៅទីបំផុតលោកស្រីផៃថងឋានសិនវត្ត្រាកូនស្រីបង្ការរបស់លោកថាក់ស៊ីនសិនវត្ត្រាអតីតនាយករដ្ឋមន្ត្រីថៃត្រូវបានសមាជិកប្រតិបត្តិរបស់គណបកភឿថៃជ្រើសតាំងឲ្យធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណបកភឿថៃជំនួសលោកស៊ីថាថាវិសិនដែលត្រូវបានតុលាការធម្មនុញ្ញថៃទម្លាក់ពីតំណែងកាលពីពេលថ្មីៗក្រោមបទចោទបានបំពានច្បាប់ធម្មនុញ្ញថៃទោះជាយ៉ាងណាក៏ដោយលោកស្រីផៃថងឋានសិនវត្ត្រាដែលត្រូវបានតែងតាំងជាបេក្ខភាពនាយករដ្ឋមន្ត្រីជំនួសលោកចៃកាសេមនីតិសេរីនេះនឹងត្រូវឆ្លងកាត់ការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីពីសំណាក់សភានៅថ្ងៃសុក្រសប្តាហ៍នេះដោយនឹងមានបេក្ខភាពចូលឈ្មោះមកពីតំណាងគណបកចំនួន4ផ្សេងទៀតចូលរួមប្រគល់ប្រជែងលោកអផាតសុខានុនអគ្គលេខាធិការសភាបាននិយាយថាប្រធានសភាថៃលោកវ៉ានមូហាម៉ាត់ណូម៉ាតាបានកោះហៅសមាជិកសភាទាំង500រូបកាលពីល្ងាចថ្ងៃពុធឲ្យជួបប្រជុំគ្នានៅព្រឹកថ្ងៃសុក្រសប្តាហ៍នេះដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីចំនួនលោកស៊ីថាថាវិសិនដែលត្រូវបានតុលាការធម្មនុញ្ញថៃដកចេញពីតំណែងក្រោមការចោទប្រកាន់ថាបានបំពានរដ្ឋធម្មនុញ្ញ